គោរពជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនអ្នកតាមដានស្ដាប់នៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវិលមកជួបនឹងខ្ញុំឆាណែលព័ត៌មានខ្មែរក្នុងពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានដែលទាក់ទងនឹងសង្គមសិល្បៈមកចែកជូនប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់កំសាន្តហើយអត្ថបទនេះដែរមានចំណងជើងថានីមនីនាតពាក្យចាស់ពោលថាបើចង់ឈ្នះសត្រូវត្រូវធ្វើចិត្តឲ្យត្រជាក់សូមប្រិមិត្តទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបាទអ្នកមួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីៗបន្ថែមទៀតសាលាដំបងរាជធានីភ្នំពេញបានចេញដីកាកោះហៅកញ្ញានីមនីនាតឲ្យចូលខ្លួនបំភ្លឺពាក្យប៉ុននិងពាក្យបណ្ដឹងទាមទារប្រាក់របស់អតីតគូដណ្ដឹងដែលជាអនិកជនខ្មែរអាមេរិកនៅរសៀលថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2017នេះដីកាកោះហៅដែលចេញដោយលោកអង្គសវណ្ណរិទ្ធចៅក្រមសាលាដំបងរាជធានីភ្នំពេញបានបញ្ជាក់ថាការចូលខ្លួនរបស់ចុងចម្លើយនីមនីនាតនាពេលនេះគឺធ្វើទៅតាមនីតិវិធីដើម្បីត្រៀមការទាញហេតុផលតាមបណ្ដឹងទាប្រាក់ពីដើមបណ្ដឹងអតីតគូដណ្ដឹងតារាសម្ដែងនាងនីមនីនាតលោកអង្គុលាបានដាក់ពាក្យបណ្ដឹងដោយទាមទារឲ្យនាងសងជំងឺចិត្តដល់ខ្លួនចំនួន50,000ដុល្លារបន្ទាប់ពីអ្នកទាំងពីរបានកាត់ផ្ដាច់ការទាក់ទងគ្នាលោកអង្គុលាចាត់ទុកនីមនីនាតថាបោកយកប្រាក់របស់ខ្លួនក្នុងពេលទាក់ទងជាមួយគ្នាដោយនៅក្នុងនោះលោកបានទិញរបស់មានតម្លៃមួយចំនួនឲ្យនាងតែដល់ពេលធ្លាក់វីសាទៅអាមេរិកជាមួយគ្នានោះនាងត្រូវនាងបតិសេធទៅវិញពាក់ព័ន្ធនឹងបញ្ហានេះនីមនីនាតនៅតែមិនទាន់ប្រតិកម្មឬឆ្លើយតបយ៉ាងណានៅឡើយទេប៉ុន្តែនាងធ្លាប់អះអាងកន្លងមកថានាងនឹងចូលខ្លួនទៅបំភ្លឺប៉ះសិនបើមានដីកាកោះហៅពីតុលាការមេនោះការពីពេលថ្មីថ្មីនេះការពីពេលកន្លងថ្មោនេះនៅលើ Facebook របស់នីមនីនាតបានបង្ហោះសារមួយឲ្យចាប់អារម្មណ៍ថាចង់និយាយច្រើនចង់និយាយច្រើនណាស់តាមចិត្តខឹងតាមចិត្តក្តៅប៉ុន្តែពាក្យចាស់ពោលថាបើចង់ឈ្នះសត្រូវត្រូវធ្វើចិត្តឲ្យត្រជាក់អតីតគូដណ្ដឹងតារាសម្ដែងនីមនីនាតលោកអង្គូឡាបានដាក់ពាក្យបណ្ដឹងទាមទារឲ្យនាងសងជំងឺចិត្តដល់ខ្លួនចំនួន50,000ដុល្លារបន្ទាប់ពីអ្នកទាំងពីរកាត់ផ្ដាច់ការទាក់ទងគ្នាពាក្យបណ្ដឹងដែលចុះហត្ថលេខាដោយមេធាវីរបស់លោកអង្គូឡាកាលពីចុងខែកញ្ញាឲ្យដឹងទៀតថាមូលហេតុដែលការទាមទារពីដើមចោតអង្គសូឡាំងគឺដោយសារការដែលបានស្គាល់គ្នានិងស្រឡាញ់គ្នាជាមួយចុងចម្លើយនីមនីនាតនៅឆ្នាំ19នៅឆ្នាំ2014ដោយព្រមព្រៀងដោយច្បាស់លាស់ថានឹងយកគ្នាជាប្តីប្រពន្ធទៅថ្ងៃអនាគតទើបដើមចោតបានរៀបចំធ្វើពិធីភ្ជាប់ពាក្យដោយមានឪពុកម្ដាយទាំងសងខាងយ៉ាងត្រឹមត្រូវនៅថ្ងៃភ្ជាប់ពាក្យចុងចម្លើយបានទៀមទាបំពាក់ជូននៅចម្លើយនៅគ្រឿងអលង្ការដូចជាខ្សែកពេជ្រចិញ្ចៀនពេជ្រនិងក្រវិលពេជ្រមានតម្លៃ30,000ដុល្លារ37,000ដុល្លារម្យ៉ាងទៀតដោយសារដើមចោតជាអនិកជនរស់នៅសហរដ្ឋអាមេរិក
ដើមចោតខិតខំព្យាយាមបំពេញបែបបាត់ធានាចុងចម្លើយទៅរស់នៅសហរដ្ឋអាមេរិកប៉ុន្តែនៅថ្ងៃទី16ខែមិនិលឆ្នាំ2017បន្ទាប់ពីចុងចម្លើយបានទទួលវីសាហើយទៅអាមេរិកបែរជាមិនទៅថែមទាំងលុបចោលការភ្ជាប់ពាក្យរវាងដើមចោតថែមទៀតផងការលើកហេតុផលថាដើមចោតមិនចេះប្រើពាក្យផ្អែមជាមួយចុងចម្លើយដែលជាមូលហេតុមិនត្រឹមត្រូវនោះទេជាងអត្ថបទនេះសូមបញ្ចប់តែប៉ុណ្ណេះសូមប្រិយមិត្តទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំបាទមួយផងដើម្បីទទួលបានអត្ថបទនិងព័ត៌មានថ្មីៗបន្ថែមទៀត